អ្នកខត្តរស្រីមង្គលត្បិតអីលោកកំប្រាជ្ញនឹងរុស័យហៀងជាងម៉ែងលោកបានចាំកាច់មង្គលកូនប្រុសសំអាងម៉ែងហែងជាគូគាត់ទណប់ចិត្តជាមួយនឹងបុត្រត្រីរងបុរីដែលត្រូវជាកូនមកលោកនួនចម្រុងនឹងរុស័យសែងចន្ទាមង្គលដល់ប្រសិទ្ធនទីគេតានភូមិមួយទៀនសូមជាជំរាបលោកមេបាខ្ញុំបាទឡើងមកនេះសូមវិច្ចលបងកឡងជំរះសូមប្រើលោកដាវចន្ទាលោកឡើងនៀបក្រាស់កទីតពូលច្រើនទីអាសនៈដាក់ពរពីវណ្ណាការចែកទុំនំដើមគ្រឿងប្របីស្រោបស្លាដាក់ស្លាកសាយស្លាតាំងរងស្លាបពរៀបចំលើលបែងជ័យជាងរៀងលបែងចាំគឺតាលោកមេបាThank you.
ថ្ងៃនេះផងដែរគឺជាថ្ងៃដ៏ពិសេសពិសាលរបស់គ្រួសារខ្ញុំបាទក៏ដូចជាគ្រួសារខាងដន្លងខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះការអញ្ជើញចូលរួមជាកិត្តិយសក្នុងពិធីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីរបស់យើងខ្ញុំនឹងសូមគោរពជូនពរភ្ញៀវកិត្តិយសទាំងអស់សូមប្រកបតែសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលក្នុងក្រុមគ្រួសារជានិច្ចនិរន្តរ៍